สรามาไพ่ปรำดวงได้เมียนยุปไตจีอัปสราดำนางมาไพ่ปรำริจนีไคต์ปัจจิเมียนสกได้สร้างมโนริเรียอย่างไกลแรงจมปูการสวายกลมดอกเกาะกระดาปีเรเวลอนเคมโบเดียนึกนกดำนาเทศนาเกตในเรเวลอนวิวทีเซ็นเตอร์กลายปิดไงตีดับมวยขายอุสเพียชนำปีปอนมาไพ่ปรำขนมโก้บำนองดำใบบังการพิบสนัดสนานั่งปงเริงสัมปอนพิบระเวียงอัปสรามาไพ่ปรำดวงหนังกรมหนเรเวลอนนักขนมก้าวิธีดำนาเทศนาเกตนี้เมียนวัตมินดอพิเศษระบอบอากาศนิยกาปฏิบัติระบบกรมหนเรเวลอนเคมโบเดียหนังสถาปนิกในอัปสรามาไพ่ปรำดวงพร้อมแต่งกรมการเงียเรเวลอนหนังยุปไตอัปสรามาไพ่ปรำดวงดำนางมาไพ่ปรำมริจนีแคทโจรวมบังหารจำนับอารมณ์การใจรุมแรงบอดพิซาวด์หนังการบังหารจากข้อวิสัยรวมคณีแต่มวยขนมการช่วยช่องเจริญคณีแต่เว้นแต่หมกดาวยืงหนังเมียนแก่สะการจิตราบรรทบบรรทบแต่หมกติดขนมการโจรวมจีบในมวยดำใบช่วยเลิกตัววิสัยเตสโจนั่งวิสัยวัปทจิตระบบประเทศกัมพูชียืงในขนมเรเวลอนยูทีเซ็นเตอร์ก็มีในเครื่องสำอางในเครื่องท่ารักษาสำรองจีจ้าประเภทได้มีแต่งก้นในเพียวโค้นั่งดำไหลซ้ำร้มจีพิเศษเซวากามละออกายโยจิตตกดะระบบบกเลิกหนึ่งมีเซวากามท่ารักษาสำรองจีจ้าในขนมแห้งโดยจีเซวากามท่ารักษาสบายมกเซาะหนึ่งดองคล้วนพร้อมแต่งผลิตภัณฑ์สตั้งดาก้นในเพียวโค้จีจ้าประเภทประกอบด้วยดำไหลซ้ำร้มជាថ្មីម្ដងទៀតអប្សរា25ដួងក៏សូមគោរពអរគុណយ៉ាងជ្រាលជ្រៅនៅការស្វាគមន៍ដកកក់ក្ដៅការផ្ដល់កិត្តិយសការយកចិត្តទុកដាក់និងការផ្ដល់ជូនជាកាដូអនុស្សាវរីយ៍ដ៏ពិសេសព្រមទាំងគូប៉ុងថែរក្សាសម្រស់ពីខាងក្រុមហ៊ុន Revlon ដល់សមាជិកអប្សរាតំណាង25រាជធានីខេត្តនៃអប្សរា25ដួងនៅក្នុងដំណើរទស្សនកិច្ចនាលើកនេះក្នុងការដំណើរស្នាក់ដៃនេះគឺយើងកំពុងតែធ្វើក្នុងដំណើរការរក sponsor និងដៃគូសហការហើយក៏យើងមានកិត្តិយសខ្លាំងមែនទែននិងបងប្អូនបានជ្រាបហើយគឺយើងបានទទួលបាននៅកិត្តិយសដ៏ពូនហ្មងពីខាងក្រុមហ៊ុន Revlon ដែលលោកចាប់អារម្មណ៍នៅក្នុងកិច្ចការងារសង្គមជាមួយពួកយើងព្រោះអត់មានអ្នកណាគេទៅមកថាទោះបីជាគេរកស៊ីដល់យើងមិនថាគឺต้องការរកស៊ីរករបរទទួលទានអីដល់ក៏គេត្រូវការគិតពីផលចំណេញគិតពីអីដែរប៉ុន្តែពួកយើងអត់មាននៅទីនេះមិនមែនព្រោះតែផលចំណេញនិងមិនមែនព្រោះតែអាហារ3ពេលក្នុងថ្ងៃនេះគឺយើងធ្វើដើម្បីជាចំណេញជាប្រយោជន៍រួមចេះប្រយោជន៍រួមបានថាមិនមែនដើម្បីតែភាពចំណេញរបស់ក្រុមហ៊ុនឬក៏មិនភាពចំណេញរបស់បងប្អូនឬក៏ភាពចំណេញរបស់បុគ្គលណាមួយដែលថាយើងធ្វើឡើងក្នុងគោលបំណងជាប្រយោជន៍រួមរបស់សង្គមរបស់យើងដែលយើងមានគោលដៅតែមួយទាំងរ៉េបឡនរបស់យើងគឺយើងចង់ឲ្យបានទៅជោគជ័យរបស់គ្នាចឹងយើងក៏បានចាប់ដៃគូទៀតសហការនៅក្នុងការផលិតស្នាដៃនេះសម្រាប់អ្នករាមច័ន្ទគិរីគាត់សប្តាហ៍ថ្ងៃមិនមែនត្រឹមតែជា director នៅក្រុមហ៊ុន Revlon ទេគាត់ក៏ជាប្រធានសមាគមសហគមន៍ស្ត្រីអាណត្តិទី5នៅក្នុងឆ្នាំនេះដែរហើយគាត់ឲ្យតែពាក់ព័ន្ធជាមួយនឹងការងារនារីគឺគាត់កាន់តែគ្រប់គ្រងអញ្ចឹងគាត់ក៏ជាមនុស្សម្នាក់ដែល inspire នោះឲ្យចង់ជួយជាមួយនឹងនារីតាមនារីពាក់ព័ន្ធជាមួយយ៉ាងបបធម៌ទាំងការងារពាក់ព័ន្ធជាមួយការរួមឧស្សាហកម្មសង្គមគឺស្រឡាញ់ហ្មងនិយាយទៅហើយនៅពេលដែលបានជួយបងហើយបានលឺផងនិយាយពីបងនៅកន្លែងគាត់ប្រាប់ណាស្ដាប់ទៅមានអារម្មណ៍ថាអូនេះគឺយើងត្រូវតែចូលរួមហ្មងមិនថាមិនទៅដោយតិចឬក៏ច្រើនទេយើងចង់មានបានចូលរួមជាមួយបងប្អូនអស់គ្នាព្រមទាំងជួយលើកស្ទួយវប្បធម៌ខ្មែរជាមួយសង្គមយើងជាពិសេសនៅពេលដែលបានលឺថាអូបានគាត់នៅក្នុងគាត់គឺយើងជួយឆាប់ផ្សាយទៅពាក់ព័ន្ធជាមួយនឹងទេសចររបស់ប្រទេសកម្ពុជាដែរចេញទៅថាសម្រាប់ការនេះគឺRevlonថាជាសប្បាយចិត្តដើម្បីជួយនឹងមានតទៅឆ្នាំក្រោយទៀត